ចាសសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គមYouTube ជាទីមេត្រីចាខណៈពេលនេះផងដែរនាងខ្ញុំសូមលើកយកនៅអត្ថបទព័ត៌មានថ្មីមួយចាមកចែកជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់នឹងទស្សនាកំសាន្តចាអត្ថបទព័ត៌មានថ្មីនេះគឺមានចំណងជើងថាឃើញទុលទុលញាត់ក្រុងដឹកតាម៉ូតូនាំគ្នាដេញចាប់ពេលបើកមើលឃើញក្រវៀនវៀនខ្លោចចិត្ត ចាតើឃើញអ្វីសូមពុកម៉ែបងប្អូនចាតាមដានសម្ដាប់ក្នុងទស្សនានៅអត្ថបទព័ត៌មាននេះបន្តផងដែរមេគោមួយក្បាលត្រូវបានចោលលួចពីផ្ទះអ្នកភូមិហើយចាប់ញាត់ក្រុងដឹកតាម៉ូតូទាំងកណ្ដាលថ្ងៃចេះបំរុងយកទៅលក់តែត្រូវបានអ្នកភូមិផ្សេងទៀតប្រទះឃើញសកម្មភាពគួរឲ្យសង្ស័យក៏នាំគ្នាខាត់សួរទើបបែកការដឹកចាដឹងការពិតតែម្ដង ហេតុការបង្កមានការភ្ញាក់ផ្អើលនេះចាបានកើតឡើងនៅខេត្តប៉ៃលិនកាលពីពេលកន្លងទៅចាបន្ទាប់ពីមានករណីដូចនេះអ្នកភូមិនាំគ្នាបានទូរស័ព្ទហៅប៉ូលីសដើម្បីចាចាប់ជនសង្ស័យជាអ្នកលួចគោនោះរីឯគោដែលចោលសម្លាប់ចាមួយក្បាលនេះត្រូវបានបងប្អូនសួររកម្ចាស់ដើម្បីប្រគល់ជូនវិញ ចាកូមេមួយក្បាលនេះត្រូវបានគេវះយកអាចចេញអស់ពីខ្លួនដើម្បីឲ្យខ្លួនគោមានទំហំតូចបន្តិចងាយស្រួលយកញាត់ក្រុងតែជាសំណាងល្អត្រូវបានបងប្អូនប្រទះឃើញស្រែកឆោឡោនាំគ្នាដេញចាប់តែពុំទាន់ព្រោះចោលនោះទម្លាក់ចាកូចោលរួចជិះម៉ូតូកិច្ចខ្លួនបាត់ មេកូស្ទីលខាងលើចាមានទម្ងន់ប្រហែល 40 ទៅ 50 គីឡូក្រាម ត្រូវបានចាក្រុមជនសង្ស័យធ្វើសកម្មភាពលួចដោយប្រើឧបករណ៍ចូលទៅឆក់ឲ្យដួលរួចវះពោះចាច្រកចូលនៅក្នុងក្រុងបំរុងដឹកយកទៅលក់នៅក្នុងខេត្តបាត់ដំបងខណៈម្ចាស់ចាកូចងគោទុកចោលនៅក្បែរកំពតព្រៃ លោកប្រជាពលរដ្ឋប្រទះឃើញដឹកក្រុងលើម៉ូតូគួរឲ្យសង្ស័យមិនទំនងក៏ស្ទាក់សួរនាំស្រាប់តែជនសង្ស័យទាំងពីរនាក់នោះដឹងខ្លួនក៏ទម្លាក់ក្រុងនោះចោលរួចបើកម៉ូតូយ៉ាងលឿនកិច្ចខ្លួនបាត់ស្រមោលប្រពន្ធព័ត៌មានបានឲ្យដឹងថាម្ចាស់គោឈ្មោះសួនធាអាយុ 40 ឆ្នាំរស់នៅភូមិអូចាភូមិអូ75ចា ឃុំអូអណ្ដងស្រុកសាលាក្រៅខេត្តប៉ៃលិនចំណែកជនសង្ស័យមានគ្នាពីរនាក់មិនស្គាល់អត្តសញ្ញាណបានបើកម៉ូតូមួយគ្រឿងជិះកិច្ចខ្លួនពីកន្លែងកើតហេតុទាំងប្រលឹងចុងសក់ប្រភពពីអាជ្ញាធរបានបញ្ជាក់ថាមុនពេលកើតហេតុគេឃើញជនសង្ស័យទាំងពីរនាក់ជិះម៉ូតូមួយគ្រឿងដែលបានដឹកក្រុងមួយធំរៀងទ្រវែងចានៅផ្នែកខាងមុខ អ្នកបើកចាម៉ូតូអ្នកបើកបរម៉ូតូក្រោយពីឃើញចាក្រោយពីពេលកើតហេតុសមត្ថកិច្ចក៏បានប្រគល់កូនគោដែលងាប់នោះទៅឲ្យម្ចាស់វិញរីឯជនសង្ស័យទាំងពីរនាក់ដែលរត់គេចខ្លួនត្រូវបានសមត្ថកិច្ចកំពុងធ្វើការស្រាវជ្រាវចាតាមចាប់ដើម្បីយកមកផ្ដន់ទាទោសតាមផ្លូវច្បាប់ឯអ្នកភូមិក៏មិនបានចាប្រាប់តតគ្នា ចាសសុំទោសឯអ្នកភូមិក៏បានប្រាប់តគ្នាឲ្យប្រុងប្រយ័ត្នជាងមុនផងដែរចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីចាគួរតែប្រុងប្រយ័ត្នចាព្រោះថាចោវាមានគ្រប់ទិសទីចាសូម្បីតែគោក៏វាហ៊ានសម្លាប់ចាវះពោះយកនឹកចេញញាត់នឹងក្រុងដែរចាដូច្នេះហើយសូមបងប្អូនពុកម៉ែទាំងអស់ចាមេត្តាប្រុងប្រយ័ត្ននៅសត្វគោដែលយកទៅចងនៅទីឆ្ងាយឆ្ងាយចាសូមប្រុងប្រយ័ត្នឲ្យមែនទែន ចាសសម្រាប់អត្ថបទព័ត៌មាននៅនាងខ្ញុំបានជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសសូមអរគុណសូមគោរពលា